ួតចម្រៀងគ្រប់ទម្រង់ដំបងគេបំផុតនៅកម្ពុជាហើយល្បីល្បាញជាងគេគឺកម្មវិធីកាយរះក្នុងសួនដូចជាប្រហែលមុខមានសាយបងជីមចស្នេហារដូវកាលទី2ឆ្នាំ2014រត់តែកុក្រើករំជួយព្រោះមានបេក្ខជនបេក្ខនារីរាប់ពាន់នាក់ដាក់ពាក្យចូលប្រឡងមានទាំងកុមាររហូតដល់មនុស្សចាស់មកពីគ្រប់ខេត្តក្រុងទូទាំងប្រទេសជាណាចក្រកម្ពុជាអត់ពីកណ្ដាលពីកណ្ដាលមកអញ្ចឹងបាទកោបាននៅតែអញ្ចឹងមានអីអូនទៅពេលអញ្ចឹងខ្លាចទៅជាម៉ូតប្រចាំខ្លួនរបស់យើងដែរណាលោកមិញសុធីវ៉ាន់និងអ្នកស្រីសួនចន្ទាត្រូវបានបដិសនាមថាជាគណៈមេប្រយោគមុខដែករួមជាមួយនឹងសម្ដែងវាចាដ៏ផ្អែមពីរោះរបស់ពិធីការនីគឺកញ្ញាវិតវិតលោកអ្នកក៏ជាគណៈមេប្រយោគផ្ដល់ពិន្ទុដល់ដួងផ្កាយមួយណាដែលលោកអ្នកពេញចិត្តគ្រាន់តែផ្ញើសារគាំទ្រចូលរួមផ្ដល់បទពិសោធន៍ជាមួយនឹងបទចម្រៀងយ៉ាងពីរោះជាប់ចិត្តបានធ្វើឲ្យដួងផ្កាយក្នុងសួនស្រស់បំព្រងទស្សនាជក់ចិត្តបងមិនសងខាជីវ៉ាសំបែកមាននេះថ្មីតាអ្នកណាទុកអារម្មណ៍មិនខំបចូលរួមផ្ដល់កាសឲ្យអ្នកស្រឡាញ់វិស័យសិល្បៈចម្រៀងនិងជួយលើកស្ទួយវិស័យសិល្បៈខ្មែរឧបត្ថម្ភផ្ដាច់មុខដោយក្រុមហ៊ុន Toyota Cambodia នាំចូលនិងចែកចាយផ្ដាច់មុខនៅផលិតផលរថយន្ត Toyota និងគ្រឿងបន្លាស់សុទ្ធពីរោងចក្រព្រមទាំងផ្ដល់សេវាកម្មថែទាំជួសជុលរថយន្តទូទាំងប្រទេសកម្ពុជា Bridgestone ជាសម្បកកង់រថយន្តគុណភាពលំដាប់ថ្នាក់លេខ1នៅលើពិភពលោកផលិតឡើងតាមលក្ខណៈបច្ចេកវិទ្យាខ្ពស់ដែលធានាបាននូវសុវត្ថិភាពផាសុកភាពនិងសន្សំសំចៃសម្រាប់ក្រុមគ្រួសាររបស់លោកអ្នកនាំចូលផ្ដាច់មុខដោយក្រុមហ៊ុន Kung Moon Group ក្រុមហ៊ុនម៉ូតូ Yamaha មានម៉ូដែលថ្មីច្រើនពណ៌ច្រើនជម្រើសសម្រាប់ជ្រើសរើសរាល់ម៉ូដែលថ្មីសុទ្ធតែបានបំពាក់នូវប្រព័ន្ធ Big FI និង Diesel ដែលជួយសន្សំសំចៃប្រេងរហូតដល់ទៅ55គីឡូម៉ែត្រក្នុង1លីត្រជួយឲ្យម៉ាស៊ីនត្រជាក់មិនកើនកម្ដៅម៉ូដែលថ្មីរបស់ Yamaha មានដូចជា Fino Mio 125i Filano TTX Spark 115i Jupiter FI និងម៉ូដែលផ្សេងៗទៀតជាច្រើនសូមអញ្ជើញទៅទស្សនាផលិតផល Yamaha នៅក្រុមហ៊ុន Yamaha Batu ឬសាខា Olympic ឬហាងលក់ផ្ដាច់មុខរបស់ Yamaha ដូចជាហាងម៉ូតូ Boku ចិត្តស្តុក Boku ហាងម៉ូតូ ITJ 1ផ្សារដើមកៅក្រុមហ៊ុន YST ទឹកថ្លាព័ត៌មានលម្អិតសូមទំនាក់ទំនងតាមទូរស័ព្ទលេខ023 88 55 15និង023 88 55 16